Welcome to the Voice of America in Khmer. The Voice of America. See you away. សូមស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី9ខែតុលាឆ្នាំ2021នេះ ខ្ញុំសូមបញ្ជាក់ដល់សាករៃនៃក្រុមផ្សាយជាកាមេរ៉ាប្រសាសូមស្វាគមន៍ប្រិយមិត្តវិរជនី Washington នៅក្នុងការផ្សាយរបស់ VOE នៅវេលាព្រឹកនេះលោកលានីមានបានស្ដាប់សេចក្ដីរីកាអំពីបកគលិក Casino Century ថាតំបន់បង្ខំឲ្យពលរាឈប់ស្ទែងមិនទាន់ជាដាច់ពីជំងឺ COVID-19 ទឡការច <wise> ៅលោកសាំម៉េស៊ីពាក្យបដរួមគํานឹកក្បត់ថ្មីទៀតចំពោះការប្រកាសឲ្យពលរដ្ឋក្រៅព្រួលរដ្ឋថាភិបាលសម្នាវិសោធនកម្មរដ្ឋធម្មនុញ្ញលេខទី9ឆ្លងផុតគណៈរដ្ឋមន្ត្រីក្រោមសិទ្ធិគ្រប់គ្រងរបស់បកកានអំណាចសូមលោកអ្នកមានស្ដាប់សេចក្ដីលំបត់នៃសេចក្ដីរៀបការទាំងនេះដងតតទៅ Casino The Century ត្រូវបានបកលក្ខចោទថាបានបង្ខំពូកែអូលីយ៉ាឈប់ពីកាងារ ដែលលោកខាត់ផលថាមិនធានាក្នុងការមើលថែពួកគេបន្តទៀតការនេះនាំឲ្យបក្កលិកយល់ថាពួកគេគ្មានជំរឹះត្រូវបន្តការងារទៀតក្រាសង្គមស៊ីវិលចាត់តុកថាជាការរំលោភសិទ្ធិការងារកញ្ញាមាសមូលីការនិយាយការឲ្យ VOE ពីរាជធានីភ្នំពេញដូចតទៅ មកលត់កាស៊ីណូនៃសេន ਚ ូរីខេត្តប្រាសេះនុចោទថាត្រូវកែបានបំខំទាំងដាក់គំនាមឲ្យពួកគាត់ដាក់ពាកលាឈប់ពីការងារដែលមិនធានានឹងក្នុងការមើលថែទាំពួកគាត់បន្តទៀតប្រសិនបើរកឃើញករណីវិជ្ជមានកូវីដ19សាជាថ្មីស្របពេលដែលពួកគាត់ត្រូវធ្វើចត្តាឡីស័ក14ថ្ងៃបន្ថែមទៀតផងនោះ អ <Nee liksomality> ្នកបានលិខិតលាឈប់មួយฉบับរបស់បុគ្គលិក Casino The Century ចុះនៅថ្ងៃទី7ខែតុលាឆ្នាំ2021ដែល VOA ទទួលបានបានបញ្ជាក់ថាអ្នកដែលលាឈប់ត្រូវទៅផ្ទះធ្វើចត្តាលិស័កក្នុងលិខិតនោះបានដាក់លក្ខខណ្ឌនៃការលាឈប់នេះថាជាការឈប់ដោយស្ម័គ្រចិត្ត ពីកំណត់ណដែរបានលើកឡើងនៅក្នុងនេះដែរថាខ្ញុំបែតឬនាងខ្ញុំសូមលាឈប់ពីកាយងារដោយស្ម័គ្រចិត្តនិងពុំមានការបង្ខំអ្វីឡើយមិនព្រមទទួលយកប្រាក់ឈ្នួលនិងប្រាក់បំនិចផ្សេងផ្សេងដែលក្រុមហ៊ុនផ្ដល់ឲ្យហើយចាប់ពីពេលនេះតទៅយើងខ្ញុំគ្មានអ្វីពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនទៀតឡើយ លិខិតបន្តថាញើងខ្ញុំសូមសន្យាថាមិនធ្វើការបដិងតវ៉ាទាមទារនឹងមិនបង្កឲ្យមានបញ្ហាអ្វីដែលប៉ះពាល់ទៅដល់ក្រុមហ៊ុនឡើយប្រសិនបាទជាលោកខ្ញុំមិនគោរពតាមពាក្យសន្យានេះខ្ញុំបាទឬញើងខ្ញុំសុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់ ការប្រជុំខែកញ្ញានេះ Casino The Century ត្រូវបានគេរៀបកែមកថាបានរកឃើញវិជំនាមជំងឺ Covid-19 លើបុគ្គលិករបស់ខ្លួនប្រមាណ400នាក់ផងដែរដែលបុគ្គលិកទាំងអស់គឺត្រូវនៅសម្រាប់ព្យាបាលនិងធ្វើចត្តាឡីស័កនៅក្នុង Casino និងឯកសារនៅរបស់បុគ្គលិក Casino ផ្ទាល់តែម្ដងបុគ្គលិកស្រ្តីមេអ្នកបានឆ្លឡាមតែមិនមែនដោយសារជំងឺ Covid-19 ទេគឺបាននាំមកពីការប៉ុនអាហារនិងបាត់បង់ជីវិតទឹកច្រើនពេក បកគលកម្នាក់របស់ casino the century អ្នកស្រីពេជ្រចន្ទនីអាយុ30ឆ្នាំបានប្រាប់ VOA នៅថ្ងៃសុក្រនេះថានៅថ្ងៃទី7ខែតុលាមានបុគ្គលជាចោរអ្នកបានដាក់ពាកលាឈប់ប៉ុន្តែពួកគេបានទៅសុំដកក្រដាស់លាឈប់នោះមកវិញហើយក្រុមហ៊ុនមិនទាន់សម្រេចថាឲ្យដកវិញបានល ਾਇ ទេ ពីព្រោះគាត់លីឈុតតែគាត់សុំទាមទារដកកម្ចាស់នឹងវិញព្រោះអីដោយសារគាត់និយាយថាគាត់អាចដឹងមូលហេតុមិនប្រក្រតីមិនខំឲ្យគាត់ធ្វើអញ្ចឹងអញ្ចឹងឥឡូវគាត់សុំដកវិញខ្ញុំគាត់ថាក្រមហ៊ុនគាត់តែបាច់សិតឲ្យបុគ្គលិកដកវិញក្នុងលក្ខខណ្ឌថាវាអត់មានបរិមាណមិនប្រក្រតីអញ្ចឹងខ្ញុំអនុញ្ញាតគេសុំដកនឹងយើងគួរតែឲ្យគេដកវិញអ្នកស្រីពេញចានីមានការភ័យខ្លាចប្រសិនបើករណីនេះធ្លាក់មកលើរូបអ្នកស្រី ដែលស្រីចង់ឲ្យក្រុមហ៊ុនបញ្ជាក់ពីមូលហេតុឲ្យបានច្បាស់តកតងនឹងករណីដែលតម្រូវឲ្យបុគ្គលិកដាក់ពាក្យលាឈប់ពីកာយងារនេះព្រោះរដ្ឋាភិបាលក្រុមហ៊ុនទើបប្រកាសថាក្រុមហ៊ុនអាចផ្អាកមួយរយៈឬក្រុមហ៊ុនបិទទ្វារតែម្ដងបើណធ្វើតែហើយបើជារុញឲ្យគាត់ធ្វើកដាររីសាញហើយចេញទៅផ្ទះអញ្ចឹងបើសម្រាប់ខ្ញុំដែលជាបុគ្គលិកក្រោយបើសិនជាគេធ្វើអញ្ចឹងដាក់ខ្ញុំខ្ញុំក៏ភ័យខ្លាចដែរពួកឯងខ្ញុំមិនដល់មិនប្រកាសថាខ្លួនខ្ញុំជា100%មែនងបងពួកឯងយឹងអត់តន់ បុគ្គលិកកាស៊ីណូ The Century ស្ត្រីម្នាក់ទៀតដែលបានដាក់ពាក្យលាឈប់ការពីថ្ងៃទី7ខែតុលានឹងមិនសូមបញ្ចេញឈ្មោះដោយភ័យខ្លាចលើក្នុងការនយោបាយជាមួយនឹងប្រព័ន្ធសុវត្ថិភាពព័ត៌មានបានប្រាប់ VOAN នៅថ្ងៃសុកនេះខាបុគ្គលិកផ្នែករៀបចំបៀមានគ្នាប្រមាណ9នាក់ដែលបានតេស្តអវិជ្ជមាន COVID-19 មុនគេត្រូវបានក្រុមហ៊ុនប្រមាញ់ឲ្យដាក់ពាក្យលាឈប់ពីការងារ បកគលឹករូបនោះបានបន្តថាក្រុមហ៊ុននឹងមានធានានៅក្នុងការមើលថែអ្នកបានលាឈប់ប្រ ස ិនបាពួកគាត់បានរកឃើញករណីវិជ្ជមានកូវីដ19សារជាថ្មីស្របពេលដែលពួកគាត់ត្រូវបន្តធ្វើចត្តាណីយសារ14ថ្ងៃទៀតបកគលឹកនោះដែរបានបញ្បន្ថែមថាការលើកខាតផលរបស់ក្រុមហ៊ុនជាការកៀបសង្កត់ផ្លូវចិត្តមួយដែលធ្វើឲ្យបកគលឹកគ្មានជម្រើសអ្វីក្រៅពីការដាក់ពាកលាឈប់នោះទេ គ <Tab>, <tab>, so ាត <tab>, ់ថាបើមិនជាពួកយើងអត់ព្រមឈប់អត់ព្រមដាក់រីសានឈប់ទៅទេគាត់ថាបើមិនជាពួកយើងកើតឆឡងអីមកវិញគឺក្រុមហ៊ុនអត្តនីខុសត្រូវអីហើយណាមួយលក្ខណៈថាបាយទឹកអីគឺគេក៏អត្តនីដែរអញ្ចឹងណែនាំពាក្យរដ្ឋបាលខេត្តប្រសិទ្ធហនុលោកឃៀងភិរំសុំមិនធ្វើការថាទីបាយដោយថាលោកមិនទាន់ទទួលបានបរិមានពាក់ព័ន្ធនឹងការបង្ខំឲ្យលាឈប់ពីកាយងារនៅក្នុងកាស៊ីណូ The Century នេះនៅឡាយទេ ប្រធានផ្នែកធនធានមនុស្សរបស់ Casino The Century លោកសောសំនាងបដិសេធបដការអត្ថាធិប្បាយលើករណីនេះដូចគ្នាដោយហេតុផលថាលោកមិនបានដឹងរឿងនេះទេខ្ញុំក៏ជាបុគ្គលិកម្នាក់ឯងខ្ញុំក៏អាចនិយាយត្រឹមតែសម្រាប់ចិត្តគ្រូក៏មានចិត្តឯងនិយាយច្រើនជាងនេះដែរបង មន្ត្រីสำรวจสำรวจរបស់สมาคมការពីสัตว์មនុស្ស ad hoc ប្រចាំខេត្តប្រเซហនុអ្នកស្រីជាបសុធារីយល់ថាការដំណើរឲ្យបុគ្គលិកឈប់ធ្វើការភ្លាមៗដែលមិនមានការสมัครចិត្តពីបុគ្គលិកក្រោមរូបភាពបង្ខំបង្ខំបែបនេះជារឿងដែលមិនត្រឹមត្រូវតាមច្បាប់ការងារនោះទេ ទេតាមកំលូបទៅលេខស្បកាន់នេះផងដែរអញ្ចឹងតាមគូរយើងកម្មនីមានអំណាចចង់បានជួយឲ្យវិស័យការទូទាត់របស់បងប្អូនគាត់ដែរអញ្ចឹងអនបេយខាងខាងហ្នឹងក៏អេពេយើងមានកម្លាំងគាំទ្រសិក្សានេះសក្តិភិទ្ធល្អដល់ទៅយើងប្រើជំនីហ្នឹងមិនមែនជំនួយរដ្ឋរបស់ធ្វើឲ្យកម្មនទេតាទេបកហៅបកហ៊ុនឡាយមិនបានយកចិត្តទុកដាក់ណាស់ណែនាំស្អីបើមិនថែមថាបើក្នុងករណីក្រុមហ៊ុនមានបញ្ហាត្រូវខ្វៃធនគួរតែជួនដំណឹងដល់គណៈកម្មការបុគ្គលិកដែលធ្វើការឲ្យបានដឹងជាមុ មន្ត្រីការវិទ្យាការងាររបស់មជ្ឈមណ្ឌលសិព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រានលោកខុនថារ៉ូនិយាយថាការបញ្ចុះបុកគលក្ខគួរណាតែមានការជួនដំណឹងជាមុនដែលអនុវត្តទៅតាមថេរៈវលីដែលមានកំណត់នៅក្នុងច្បាប់ស្តីពីការងារឯតាមអត្ថិភាពការងាររៀងៗខ្លួនរបបបុកគលក្ខនិយោជិត បាទទីសោតបើមិនជាគាត់នៅតែមានឆន្ទៈថានៅតែចង់ថាប្រជុំពីផុតទៅត្រូវតែប្រជុំគាត់អាចធ្វើទៅបានប៉ុន្តែគាត់ត្រូវតែមានការទូទាត់ចំណងឲ្យបានចាំទៅក្នុងករណីដែលគាត់ទូទាត់ចំណងមិន تام ទៅហើយកម្មគណៈយុត្តិធម៌គាត់រារាំងចិត្តមកគាត់នៅក្នុងការមិនទទួលយកអាហ្នឹងគាត់មានចិត្តក្នុងការទៀមទាចូលធ្វើការងារវិញ គួរបញ្ជាក់ថាការពីចុងខែកញ្ញាអាជ្ញាធរខេត្តប្រេសិញ្ញនុបានអះអាងថានឹងធ្វើការអង្កេតលើការចោរប្រកាសរបស់បុគ្គលិក Casino The Century មួយចំនួនដែលតាមមានការបងខាំងបុគ្គលិកនៅក្នុងកាស៊ីណូស្ថិតនៅក្នុងខេត្តជាប់ម៉ូសាម៉តមួយនេះផងដែរប៉ុន្តែគេមិនទាន់ដឹងថាការអង្កេតនោះចាប់ផ្តើមហើយឬនៅនឹងទទួលបានលទ្ធផលបែបណានោះទេរីឯពីវិធីភំពេញនឹងខ្ញុំមីហ្គា VOA សេរីភាពសារព័ត៌មានថិតនៅក្នុងការគម្រាមកំហែងកាន់តែធ្ងន់ធ្ងរឡើងលើជុំវិញពិភពលោកនេះបតាមរបាយការណ៍របស់អង្គការក្លមឺឺស្ថានភាពបណ្ដាញផ្សាយព័ត៌មានដូចជាគណៈកម្មាធិការដើម្បីការការពារអ្នកសារព័ត៌មាន The Committee <imitation> to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជាដើមអង្គការទាំងពីរនេះឲ្យដឹងថាចំនួនអ្នកសារព័ត៌មានដែលត្រូវគេសម្បា ចាប់ចម្រិតនិងចាប់ដាក់ពលធនធានគណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ2018ចុះចំណាយនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្ដេចដែរដើម្បីស្វែងយល់អំពីរឿងនេះ VOE ខ្មែរបានបង្កើតជាគេហទំព័រមួយដែលមានផ្នែកផ្សេងផ្សេងជាច្រើនរួមមានបទអត្ថបទសាធារណៈជនអំពីសេរីភាពសារព័ត៌មាននៅកម្ពុជា ចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជារបស់អង្គការសារព័ត៌មានគ្មានព្រំដែនសម្ដីដកស្រង់របស់អ្នកជំនាញព្រឹត្តិការណ៍សំខាន់ៗនៅក្នុងការទម្លាក់ចុះសេរីភាពសារព័ត៌មានកិច្ចពិភាក្សាជាមួយអ្នកជំនាញនិងសំណួរសំខាន់ៗចំនួន10តាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរដែលមានអាសយដ្ឋាន khmer.voanews.com /cambodiapressfreedom ដ <dum> <tum> ើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអរគុណតឡាការាជធានីភ្នំពេញបានចោតប្រកាសមានដំណំគណៈបកប្រឆាំងរក្សសម្ដងស៊ីនិងសមាជិកបកមួយចំនួនទៀត ពិប័តរួមគ umn ិតក្បត់ថ្មីមួយបន្ថែមទៀតក្រៅលោកសំរងស៊ីចៅតលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនថាបានតែងសេចក្តីព្រឹត្តិសកម្មពីប្រទេសសិបអ្នកវិភាគលើកឡើងថាលោកសំរងស៊ីតំណងជាត្រូវបោះបង់ចោលសេចក្តីព្រឹត្តិសកម្មបើសិនជាលោកចង់វល់ត្រឡប់មកផ្ដើមជីវិតនយោបាយនៅប្រទេសកំណើតរបស់លោកវិញនៅលោកលាស់លៀបលៀបព្រៀការឲ្យ view អីពីរាជធានីភ្នំពេញដោយតទៅ តឡាការេធនីភ្នំពេញបានចោទប្រកាន់មេដឹកនាំគណៈបកប្រឆាំងលោកសំរាំងស៊ីនិងសមាជិកបកមួយចំនួនទៀតពីបទរំលោភក្បត់មួយថ្មីទៀតបន្ទាប់ពីលោកសំរាំងស៊ីបានអំពាវនាវតាមប្រព័ន្ធទំនិញសង្គមឲ្យកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋលើផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់ប្រទេសកម្ពុជានេះបើតាមសេចក្តីរាយការណ៍របស់អតិកាអមសាលាដំងរេធនីភ្នំពេញ លោកស ாம் រាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងក្រុមអតីតតំណាងរាស្ត្រគណៈបកប្រជារួមមានលោកអេងឆៃអៀងអ្នកស្រីមួសកហួរជាអនុប្រធានបកនិងលោកហូវ៉ាន់ក៏ត្រូវអាយកាអមសាលាដំបងរដ្ឋាភិបាលភ្នំពេញចាប់ប្រកាន់ពិបត្តិញុយញងបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមេត្រា494និងមេត្រា495នៃក្រមរដ្ឋប្បវេណីកម្ពុជា បាទតាមសេចក្តីប្រកាសរបស់ឯកការអមសាលាដំបងរាជធានីភ្នំពេញចុះថ្ងៃទី7ខែតុលាដែលវាឱ្យទទួលបាននៅថ្ងៃសប្តាហ៍នេះឯកការបានសម្រេចធ្វើការចោទប្រកាសខាងលើដោយផ្អែកតាមអង្គហេតុនៃសេចក្តីអំពីវនីយ៍មួយរបស់បុគ្គលសំរងស៊ីតាមបណ្ដាញទំនាក់ទំនងសង្គម Facebook កាលពីថ្ងៃទី5ខែតុលាកន្លងទៅ អាយកាចោតថាក្រុមសាអំពីលវនៀនៅពេលនោះបង្កប់នៅការរៀបចំផែនការផ្តួលរំលំរដ្ឋាភិបាលកម្ពុជាដោយប្រើប្រាស់ព័ត៌មានបំភ្លឺខុសពីការប៉ាត់ក្រៅមូបាយកាល់អំពីលវនៀញុះញង់កងកម្លាំងប្រដាប់អาวុធនិងប្រជាពលរដ្ឋឲ្យផ្តួលរំលំរដ្ឋាភិបាលស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជា ការចោតប្រកាសបាត់អគ្រដ្ឋជាថ្មីទៀតរបស់តុលាការទីក្រុងភ្នំពេញមឹកលើលោកសំរងស៊ីនិងក្រុមសហការីរបស់លោកកាលឡើងយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីមីនដឹកនាំបច្ចុប្បន្នបានប្រកាសតាមបណ្ដាញសង្គមទំណាក់ដំណឹង Facebook កាលពីថ្ងៃទី5ខែតុលាដោយចោតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាជនដែលគ្មានភក្តីភាពជាតិចំពោះជាតិឬលោកបានតែងសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសអឺរ៉ុបមួយឈ្មោះស៊ីបឬ Cyprus លោកខុនសែនប្រធានគណៈបច្គ្របក្រឹបក្រងប្រទេសបានច្រានចោលភ្លាមៗការចោតប្រកាសនេះ។ แน่นอนពីអាយកាអមសាឡាដំបងរេធនីភ្នំពេញលោកប្លង់សុផលប៉ាដេសិនមិនធ្វើការអធិបាយលើកសំណួរតាក់ទងនឹងភាកីនៅពីក្រោយការបដិងលោកសោមរាំងស៊ីដែលនៅមិនមានប័ណ្ណចោតប្រកាសព្រមទាំងបន្តែមើលលើពេលច្ចុប្បន្នទៀតនោះ អ្នកវិភាកនយោបាយលោកសេងសារីប្រាប់ VOA នៅថ្ងៃសប្តាហ៍នេះថាស្ថានភាពនយោបាយរបស់ប្រទេសកម្ពុជាមានភាពតានតឹងកាន់តែខ្លាំងក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះបន្ទាប់ពីមានចំនួនពាក្យសុំដីដល់វិញលោកសំរាំងស៊ីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងសំណុំរឿងទិញសិង្ជិតពីប្រទេសស៊ីបនោះ លោកក៏សម្គាល់បន្ថែមថាច umnat កាលតុលាការ m លើកក្រុមមេដឹកនាំគណៈបច្ចុំទួសនឹងធ្វើឲ្យបាត់បង់ឱកាសផ្សាផ្សានយោបាយរបស់គណៈបច្ចៈទាំងពីរហើយថាលោកសំរងស៊ីក៏ទំនឹងជាត្រូវបង្ខំចាត់លះបងសង្ជិទ្ធបារាំងបើលោកចង់មកចាប់ផ្ដើមជីវិតនយោបាយនៅកម្ពុជាឡើងវិញចឹងហើយកតាយទូទន់ក៏ក៏ជាកតាដែលមិនអាចធ្វើឲ្យឯកឧត្តមសំរងស៊ីត្រឡប់មកឆា យោបាយវិញហើយច្បាប់ហ្នឹងក៏កាន់តែរឹងមកកម្លាក់ទៀតដែលធ្វើឲ្យអាដាមសំរាំងស៊ីហ្នឹងត្រូវតែលះបង់សេចក្តីត្របើសិនជាក្នុងករណីមានការលើកលែងតូចឬក្នុងករណីអីហ្នឹងត្រូវត្រូវលះបង់សេចក្តីបរិញ្ញតែគាត់មាននៅប្រទេសដើម្បីមកត្រឡប់មកធ្វើគោលនយោបាយឡើងវិញ អ្នកវិភាគនយោបាយរូបនេះបញ្ជាក់ទៀតថាចំនួននយោបាយកម្ពុជាស្ថិតនៅជាក្តីបារម្ភរបស់អ្នកក្លំមើលសិទ្ធិមនុស្សពីក្រៅប្រទេសកម្ពុជាហើយប្រទេសប្រជាធិបតេយ្យសំខាន់ៗដូចជាសហរដ្ឋអាមេរិកក៏បន្តតាមដានពីដំណើរការធាក់ថយក្រៅនៃប្រព័ន្ធប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនយោបាយនៅកម្ពុជា។ នយោបាយរដ្ឋទូទៅបន្ទុកខ្លួមមឺសិបមនុស្សរបស់អង្គការ Liga do লোক អមសម្អាតនិយាយថាព្រឹត្តិការណ៍នយោបាយដែលកើតឡើងចុងក្រោយនេះមិនខុសពីព្រឹត្តិការណ៍នយោបាយក៏ឡងទៅទេຕົວយ៉ាងព្រឹត្តិការណ៍នៃផែនការរបស់លោកសាមណាំងស៊ីឈ្មោះមិត្តភូមិនិវត្តកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ក្រោយព្រឹត្តិការណ៍នោះលោកថាមានករណីប្តឹងផ្ដោក្រុមគណៈបច្ចម្ទាស់ជាបន្តបន្ទាប់ លោកលើកទឹកចិត្តឲ្យនយោបាយងាកទៅរកការផ្សះផ្សាជំន ਿਆ គ្នាវិញជិះជាការព្យាបាលគ្នាតាមផ្លូវតឡាការដែលបានការឡើងច្រាំដែរតែតាមប្រតិការនយោបាយធំធំនោះតំណស្រាយដ៏ល្អហ្នឹងគឺការឯកភាពជាតិការសាមគ្គីជាតិខ្មែរតែមួយហើយនៃនយោបាយទាំងអស់ពុតកួតប្រជែងគ្នា តាមបែបរដ្ឋាភិបាលពិសេសតបតាយបានលើកថាការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវយុទ្ធធរនឹងរាល់5ឆ្នាំម្ដងនោះវាជារឿងល្អបំផុត ក្នុងសេចក្តីប្រកាសមួយចេញផ្សាយកាលពីថ្ងៃទី6ខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសលោកសាស្ត្រាចារ្យវិទិតមွန်តាបອນអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពស្ិតនៅប្រទេសកម្ពុជាស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការរุกកួនអ្នកជំទាស់ជំរុញឲ្យមានការផ្សះផ្សានយោបាយនៅកម្ពុជាព្រមទាំងបញ្ចប់ការកដោបកដាប់អំណាចបដិវត្តន៍ ព្រះសិទ្ធអង្គការសហប្រជាជាតិរូបនេះលើកឡើងយ៉ាងដូចនេះក្នុងរបាលការដំបោតរបស់លោកដែលបានបង្ហាញយ៉ាងចម្បងមកក្រមព្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីពេលថ្មីថ្មីនេះសេចក្តីប្រកាសរបស់ព្រះសិទ្ធសិទ្ធិមនុស្សរូបនេះធ្វើឡើងនៅចំពេលអ្នកកាសែត The Guardian ចេញការកែតម្រូវសេចក្តីនៃការខ្លួនថាមេដឹកនាំកម្ពុជាលោកហ៊ុនសែនមិនស្ថិតក្នុងចំណោមបុគ្គលដែលបានទទួលលិខិតឆ្លងដែនរបស់ប្រទេសហ្ស៊ីបទេ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាឲ្យអាជ្ញាធរយុតិធម៌កម្ពុជាសិក្សាអំពីការៀបចំធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្រៅថ្មីមួយដើម្បីកំណត់ឲ្យមានសេចក្តីច្បាស់តែមួយសម្រាប់ដំណែងសំខាន់ៗក្នុងការពឹងនាំជាតិក្នុងនោះមានដំណែងនាយករដ្ឋមន្ត្រីយកលើកឡើងថាសំណើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគឺដើម្បីបង្រាញ់ក្នុងការស្មោះត្រង់ចំពោះជាតិនិងបញ្ជានៅការជ្រៀតជ្រែកពីបរទេស បន្ទាយលោកសំរងស៊ីដែលកានលិខិតឆ្លងដែនប្រទេសបារាំងតបវិញដោយបានលើកឡើងតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី7តុលាក្នុងនេះដើមថាកាសែត The Guardian ទៀតតែបានបញ្ជាក់ថាទោះបីហ៊ុនសែនខ្លួនឯងមិនធ្លាប់តាមពេញសញ្ជាតិไซប្រឹះយ៉ាងណាក៏ដោយក៏មានអ្នកជុំវិញគាត់និងជិតស្និទ្ធជាមួយគាត់បានពេញសញ្ជាតិไซប្រឹះនេះយ៉ាងបិទប្រកាស កាលពីខែមីនាឆ្នាំ2021តឡាកាដេកធនីភ្នំពេញបានសម្ដែងកម្មធិបតីទូកសាំរាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិឲ្យជាប់ពន្ធនីយកម្ម25ឆ្នាំភរិយានិងសហការីរបស់លោកដែលជាស្នាតដឹកនាំកំពូលកំពូលចំនួន7អ្នកទៀតឲ្យជាប់ពន្ធនីយកម្មម្នាក់ៗចាប់ពី20ឆ្នាំទៅដល់22ឆ្នាំពួកគេត្រូវបានចោទប្រកាន់ពីបទឧបឃាតប្រព្រឹត្តនៅកម្ពុជាកាលពីអំឡុងឆ្នាំ2019នៅពេលលោកសាំរាំងស៊ីប្រកាសវត្តត្រឡប់ចូលប្រទេសវិញ មុន២ថ្ងៃនៃការប្រកាសចូលមកប្រទេសកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នោះលោកសាំរង្ស៊ីបានថ្លែងថាផែនការរបស់លោកនឹងនាំឲ្យមានចលនាឬបំរាស់ដល់ធម៌មួយពីសមណៈប្រជាជនដោយអហិង្សាដើម្បីបង្ខំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោះចេញពីដំណែងប៉ុន្តែផែនការរបស់លោកសាំរង្ស៊ីមិនបានជោគជ័យនោះឡើយនិយាយអំពីយុទ្ធសាស្ត្រភ្នំពេញខ្ញុំលាស់លិបលិប VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានតាន់ហេតុការនឹងថ្មីថ្មីបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់នឹងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណ ប៉ុនប៉ងធ្វើវិសាស្តនកម្មលើកទី9លើរដ្ឋធម្មនុញ្ញកម្ពុជាបានរំកិលទៅមុខហើយគណៈដែលការ២ថ្ងៃសុបគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនសែនបានឆ្លងអនុម័តយល់ព្រមបញ្ជូនទៅសាភាលើការដាក់បំរាមមិនអោយអ្នកតាមដំណាយរដ្ឋកម្ពូលកម្ពូលមានសេចក្តីផ្សេងក្រៅពីសេចក្តីខ្មែរលោកអូនចេញបោរៀបការឲ្យ VOA ២រាជជំនាញភ្នំពេញដោយតទៅ គណៈរដ្ឋមន្ត្រីនៅថ្ងៃសុក្រនេះបានអនុម័តយល់ព្រមឱ្យលើកដីប្រៀងវិសតនកម្មរដ្ឋធម្មនុញ្ញដើម្បីហាមជន់ទ្វេសិងជាតិទីដំណើររដ្ឋកំពូលកំពូលក្រមសន្តិធិការបន្តទិញការបន្តគ្រប់គ្រងពីបណ្ដាញសាខាបពប្រជាជននៅស្ថាប័នរដ្ឋគ្រប់ទីទីការអនុម័តជាបន្តនេះធ្វើឡើងតែពីថ្ងៃប៉ុណ្ណោះក្រោយការផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានព្យាយាមបដិសេធការចុះផ្សាយរបស់កាសែត The Guardian នៅចក្រភពអង់គ្លេស ថាលោកបានតែងសញ្ជេតស៊ីបដែលជាប្រទេសកោះដទូចមួយនៅទ្វីបអឺរ៉ុបកษ ет អង់គ្លេសមួយនេះបានកែប្រែអត្ថបទរបស់ខ្លួនការពីថ្ងៃប្រហយដោយអះអាងថាអ្នកដែលបានទទួលសញ្ជេតស៊ីបនោះមិនមែនលោកហ៊ុនសែនទេតែជាបណ្ដាជនក្នុងរងវងអ្នកស្និតបំផុតនិងលោកនាយករដ្ឋមន្ត្រីទោះបីជាមានការកែប្រែខ្លឹមសារក្នុងអត្ថបទកษ ет ក៏ដោយក៏មានគាឈានទៅរកការកែប្រែខ្លឹមសារបន្ថែមការ៥ក្នុងរដ្ឋធម្មនុញ្ញនៃជនទ្វីបសញ្ជេត ពីដំណើរកម្ពុជានោះមិនត្រូវបានបង្អង់ល្បីនោះទេអ្នកណាំពីរដ្ឋាភិបាលលោកផៃស៊ីផានបានឲ្យដឹងក្នុងទំព័រ Facebook ផ្លូវការរបស់លោកថាការប្រជុំពេញអង្គការពិព្រឹតថ្ងៃសុបគណៈរដ្ឋមន្ត្រីបានឆ្លងរួចហើយនៅសេចក្តីព្រៀងវិសោធនកម្មរដ្ឋធម្មនុញ្ញខាងលើនិងត្រូវបញ្ជូនបន្តទៅរដ្ឋសភាសមាជិករដ្ឋសភាទាំងអស់125រូបសសងជាសមាជិកគណៈបកប្រជាជនកម្ពុជាហើយក្នុងចំណោមសមាជិកព្រឹទ្ធសភា62រូប មាន58រូបជាសមាជិកគណៈបកប្រជាជនកម្ពុជាកាតធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញត្រូវការសម្លេងយល់ព្រម2/3ក្នុងសភានីមួយៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងបើកកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃសុខាសំដៅវិសោធនកម្មនេះនៅម្ចាស់បន្តែមថាលោកមិសុជិតខ្មែរតែមួយគត់រក្សាផលប្រយោជន៍និងបញ្ជាការជ្រឿតជ្រែកពីបរទេសខ្លឹមសារនៃសេចក្តីព្រៀងវិសោធនកម្មនោះបានបង្ហាញថា មុកងារគម្ពូគម្ពូរបស់រដ្ឋត្រូវដំរូវឲ្យអ្នកកណ្កាប់មានស ஞ்ச េតខ្មែរតែមួយគត់ដែលមុកងារទាំងនោះរួមមានមុកងារនាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញផែនការវិសោធនកម្មរដ្ឋធម្មនុញ្ញចុងក្រោយនេះត្រូវបានគេមើលឃើញថាដើម្បីឆ្លើយតបនឹងដីក្ដីប្រជាជនចំបងនៅលោកហ៊ុនសែនគឺលោកសមរៀងស៊ីដែលកំពុងរត់នៅក្រៅប្រទេសនិងដែលមានស ஞ்ச េត២គឺបារាំងផងខ្មែរផង គណៈសហការីជាអ្នកនយោបាយចំទួផ្សេងទៀតរបស់លោកមានសញ្ជាតិបារាំងអាមេរិកកាណាដាអូស្ត្រាលីជាដើមលោកសំរាស៊ីបានរិះគន់លោកហ៊ុនសែនភ្លាមភ្លាមក្រោយការចុះផ្សាយរបស់កាសែត The Guardian ប្រហូតជំរុញពរដ្ឋក្នុងកងកម្លាំងប្រដាប់អាវុធឲ្យផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាហើយថែមទាំងបានចោទលោកហ៊ុនសែនថាមិនស្មោះត្រង់នឹងប្រទេសជាទីធំផងដំណើរគ្នានឹងការចោទប្រកាន់របស់អ្នកនយោបាយទាំងពីរអាយកាអមសាឡាដំ بُ ឫទ្ធិនីភ្នំពេញ បានសម្្រាច់ចូលប្រកាសលោកសំរៀងស៊ីនិងសហការីដែលសុទ្ធសឹងតែស្ថិតនៅក្រៅប្រទេសពីបត់រួមកំណត់កបត់និងពីបត់ញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកហ៊ុនសានបានលើកឡើងការពិព្រឹតថ្ងៃសុខថាលេងក៏ខឹងខឹងលេងប្រោះធឿបានបាត់ពីរឿងរហូតហើយសម្រាប់លើកបែបរឿងសិទ្ធិពីហើយប៉ុនប៉ុងយើងដំណៃកាថាឆ្វាយរងដំណៃ កព <preachers> ូន <g> ត <upside time sound> ៃនេះពិសេសគឺតម្លៃនិយោររដ្ឋតៃបាប់ពលជាតបោប្រដកចោររបស់អាមេត ਪਰ លោកហើយរោគចាំជាតិក្រៅក៏តែហែកមិនអាចរកពីពីនេះបានណាអញ្ចឹងគឺត្រូវធ្វើឲ្យបានត្រូវបាប់បីធ្វើឲ្យទៀតទៀតចាស់ឡោះកតានរាជាជាតិពលនៃជាតិនេះកកតែងធ្វើវិសោធនកម្មរដ្ឋមនងដល់តកក្រហលនេះត្រូវបានធ្វើឡើងដោយលោកការិត រដ្ឋមន្ត្រីក្រសួងយុติធធម៌នឹងបានកិច្ចស្គាល់ថាជាស្ថាបនិកកសណូលនៃគ្លឹមសាជា្បាប់និងវិសតនកម្មច្បាប់ជំរងជំរាស់ជាច្រានីរយៈពេល7មួយទស្សវត្សចុងក្រោយនេះសានិងសេចក្តីថ្លែងការណ៍រ៉បរយពីសំណាក់មន្តាស្ថាប័នរដ្ឋនៅសាខាបកអំណាចស្ទើរគ្រប់ទីទីត្រូវបានប្រព័ន្ធខោសនាដែលស្និតនឹងរដ្ឋអំណាចផ្សព្វផ្សាយឥតលោះពេលតាំងតែពីថ្ងៃមុតមកដែលហាក់ចង់បញ្ញើនៃសាមគ្គីភាពរបស់បកនឹងរដ្ឋនៅជាមួយលោកហ៊ុនសែន បើយោងតាមឯកសារដែល VOA ទទួលបានភ្លាមៗការពីថ្ងៃពុធរចនាសម្ព័ន្ធចុងគោះរបស់គណៈបកប្រជាជនកម្ពុជានិងបណ្ដាញយុវជនរបស់បកបានធ្វើការណែនាំដល់ខ្សែបណ្ដាញនិងសាខារបស់ខ្លួនឲ្យចេញមកបញ្ជាការគ្រប់គ្រងដល់ជំហររបស់លូនយុទ្ធរដ្ឋមន្ត្រីអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកសៃឈុំបានចេញសេចក្តីណែនាំមួយដល់ថ្នាក់ដឹកនាំសាខាបកគ្រប់ស្ថាប័នរដ្ឋទាំងស៊ីវិលទាំងប្រដាប់អាវុធឲ្យចេញមកគ្រប់គ្រងការធ្វើវិសោធនកម្មនេះ លិខិតលោកសៃឈុ nì mùi nì mùi ំចៅថ្ងៃទី6ខែតុលាដែល VUE ទទួលបានមានខ្លឹមសារដើមថាអាស្រ័យហេតុនេះជាបន្តទៀតខ្ញុំសូមសម្តេចឯកឧត្តមលោកជំទាវប្រធានគណៈកម្មាធិការគណៈបកក្រសួងស្ថាប័នរដ្ឋាភិបាលរដ្ឋាភិបាលជួយចាត់ចែងអភិវឌ្ឍឲ្យគ្រប់ក្រសួងស្ថាប័នរដ្ឋបាលរដ្ឋាភិបាលរដ្ឋាភិបាលតំណាងឲ្យ ಮಂತ್ರಿ រដ្ឋាភិបាលប្រជាជនក្នុងរដ្ឋាភិបាលរដ្ឋាភិបាលរបស់ខ្លួនកងកម្លាំងប្រដាប់អាវុធអង្គការសមាគមនានា បន្តគំរូការធ្វើវិសដ្ឋនកម្មរដ្ឋធម្មនុញ្ញដឹកតតតដល់ការកំណត់ឲ្យមានសញ្ជាតិខ្មែរតែមួយចំពោះឋានៈដឹកនាំជាតិដែលកាន់តូនាទីជាប្រធានប្រតិភិយាប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញរួចហើយទ្រឹបផ្សបផ្សាយឲ្យបានផុសផលនៅតាមបណ្ដាញសាភបរមេននិងអង្គការសង្គមនានានេះជាខ្លឹមសារនៃលិខិតរបស់លោកសាយឈុំ នៅថ្ងៃដដែលកូនប្រុសលោកហ៊ុនសែនក៏បានណែនាំដល់បណ្ដាយុវជនដែលស្និទ្ធនឹងគណៈបកការអំណាចឲ្យជួយសិកដៃថ្លែងការគ្រប់គ្រងសំណើវិសោធនកម្មការលើផងដែរជាមួយនឹងភាសាធ្ងន់ធ្ងរលោកហ៊ុនមនីសមាជិកសភាមណ្ឌលកំពង់ស្ពឺនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានផ្ញើសំលេងទៅសហការីរបស់ខ្លួនផងដែរ ស្នាឱ្យមានការបញ្ចេញមតិយោបល់គ្រប់គ្រងគណនីប្រយោជន៍ផ្ដោតទៅវិសាស្ត្រដំណកម្មនេះក្នុងសាសំលេងកាលពីថ្ងៃទី6ខែតុលាដែល VOE ទទួលបានលោកហ៊ុនមនីបាននិយាយថាចំណុចនេះក៏យើងបានក្តាប់ហើយជ្រាបបានហើយថាវាចេញមកពីមូលដ្ឋាននៃជន់ក្បត់ជាតិខ្មែរលួចក្បាលហើយបរទេសសំរាងស៊ីគឺបានចោតប្រកាន់ប្រមុខរដ្ឋធម្មភាររបស់យើងថាមានសញ្ជាតិ Cyprus <coughs> តែការចោតប្រកានេះក៏វាជាឱកាសសម្រាប់យើងក្នុងការធ្វើវិសតនកម្មរដ្ឋធម្មនុញ្ញឲ្យដើម្បីបញ្ជាក់ថាក្នុងទួលនេតិជាប្រធានរដ្ឋាភិបាលប្រធានព្រឹទ្ធសភាប្រធាននយោបាយរដ្ឋមន្ត្រីត្រូវមានសัญជាតិមួយគត់គឺសัญជាតិកម្ពុជាលោកសំរងស៊ីសហស្ថាបនិកគណៈបក្សសក្កលជាតិកាលពីថ្ងៃទី6ខែតុលា បានសរសេរលើទំព័រ Facebook របស់លោកដោយកាត់សម្គាល់ចង់ឲ្យមានការបែងចែកនៅប្រភេទបរតខ្មែរដែលមានសញ្ជាតិ2បើតាមមេដនជំទាស់រូបនេះទាំងពីរប្រភេទនោះរួមមានមួយប្រភេទគឺបੰដាបរតខ្មែរដែលភៀសខ្លួនទៅរស់នៅក្រៅប្រទេសក្រោមហេតុផលនយោបាយហឹង្សានៅសង្គ្រាមដូចមានរូបលោកជាដើមនិងមួយប្រភេទទៀតគឺបੰដាអភិជនដែលប្រើប្រាស់ thonthien យកតិលាក់ទុកនៅបរទេសជាពិសេស នៅប្រទេសដែលក្លួនបានចេញសេចក្តីទី2នេះបើយោងតាមលោកសោមរ៉ាំងស៊ីក្រុមសារគំណៃចុងក្រោយនៅក្នុងអត្ថបទរបស់កាសែត The Guardian បានបញ្បង្ហាញក្រុមសារសារឌីននៅក្នុងសេចក្តីរាយការណ៍ការពីឆ្នាំ2019អំពីរឿងអសរុដដឹកទិនវិនិយោគដើម្បីទៅទស្សនជាតិស៊ីបដែលមានលក្ខណៈคล้ายជាពរដ្ឋនៃសហភាពអឺរ៉ុបកាសែតបញ្껃ការពីឆ្នាំ2019របស់ទីភ្នាក់ងារព័ត៌មាន Reuters បានរកឃើញថាកោះស៊ីបបានផ្ដោសេចក្ដីដល់អភិជននយោបាយនិងពាណិជ្ជកម្មចំណិតចំណិតនឹងលោកនាយករដ្ឋមន្ត្រីរួមមានក្រសាសនាយដំសេនីនិតសឿនអគ្គស្នងការនគរបាលជាតិក្រសាសលោករដ្ឋមន្ត្រីហេរ៉ាញ់វឌ្ឍុអូនប៉ុនមនីរដ្ឋនិងក្រសាសលោកប្រតិសមាជិកឡៅមេងខិនលោកនិតសឿនជាក្មួយប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរីឯលោកឡៅមេងខិនជាស្វាមីអ្នកស្រីចិងសុភី ដែលទទួលអនុវត្តគម្រោងអភិវឌ្ឍបង្កក់ដល់ជំរុញចម្រាស់ភ្លៀងភ្លាមបន្ទាប់200តើបានជិះផ្សាយការសិទ្ធិមកគិតរបស់ខ្លួនរដ្ឋាភិបាលក៏ស៊ីបបានប្រកាសថាខ្លួននឹងពិចារណាដកសញ្ជាតិស៊ីបពីបុគ្គលបរទេស26រូបតែមិនបានបញ្ជាក់អត្តសញ្ញានោះទេគេមិនច្បាស់នោះទេថាមកទល់នៅក្នុងឆាណនេះបੰដាអភិជនខាងលើនៅមានសញ្ជាតិស៊ីបឬអត់នោះលោក Net Severin ស្ថិតក្នុងចំណោមអសេរញ្ញជនលេចធ្លោ ដែលបានចេញសារគាំទ្រគម្រងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់លោកនាយករដ្ឋមន្ត្រីក្នុងការហាមជន់សញ្ជាតិលឺពី1ចូលមកកាន់តំណែងរដ្ឋកម្ពុជាកម្ពុលដែលលោកអូនពនមនីរដ្ឋដែលមានងារជាឧបនាយករដ្ឋមន្ត្រីផងដែរនោះត្រូវបានលោកហ៊ុនសែនបង្ហើបកាលពីចុងឆ្នាំ2020កន្លងទៅថាអាចជាប َيْ កភិបសកសុំក្នុងការស្នើតំណែងដឹកនាំកម្ពុជានៃប៉ាក់និងរដ្ឋជំនឿរូបលោកថាងទីតផង ឆ្លើយតបនឹងការលើកឡើងក្នុងសប្តាហ៍នេះដោយអ្នកវិភាគនយោបាយស៊ិញសេរីដែលថាបំរាមសញ្ជេតលើពីមួយនេះគពងរិទ្ធិរេដាដល់អ្នកកាន់មុខងារនយោបាយទាំងអរรอบពីសមាជិកសភារដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនោះលោកហ៊ុនសែនបានបកស្រាយថាប៉ុន្តែបើយើងធ្វើចឹងវានឹងប៉ះពាល់ទៅដល់បព័ននតិទៀតដែលព័ត៌មានរបស់ខ្លួនចេញទៅក្រៅប្រទេស ដែលប្រក្រតីហើយបានទៅនៅមកទិដ្ឋត្រឡប់ចូលមកវិញដល់ដោយរួមចំណៃកសាងប្រទេសក្រុមតំណាងជាម न्त्री ថ្នាក់ដែនថ្នាក់ធំបើយើងមិនចូលរលឹកវិញគឺវាជាភាពវិជ្ជៈនៃកណៈបពប្រជាធិបតេយ្យមូលដ្ឋាន GDP ដែលជាបច្ចុប្បន្នមួយផែនដីនោះបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃសុក្រនេះថារដ្ឋគួរបដោតទៅលើបញ្ហាបន្តជាងនេះ ដោយជា COVID-19 ទឹកចំនួននៅភ ieck លិចប្រទេសដំណោះដី thly នៃការរកគួនពីសំណាក់ក្រทรวงញាន GDP បានលើកឡើងក្នុងន័យដាមថារឿងសញ្ជាតិមួយជាប្រធានបទសំខាន់មួយដែរប៉ុន្តែមិនទាន់មានភាពសំខាន់រហូតដល់ធ្វើវិសោធនកម្មដែលជាច្បាប់កំពូលរបស់ជាតិទាំងនៅពេលនេះទាំងបន្តបន្ទាប់គណៈកម្មការរដ្ឋាភិបាលមួយនេះក៏បានស្នើរដ្ឋាភិបាលឲ្យពិចារណាឡើងវិញលើការធ្វើវិសោធនកម្មនេះផងដែរ ريكا ពីរីទិនីភ្នំពេញខ្ញុំអូនឆេងពវអង្គវិធីផ្សាយរបស់ VOA នៅវិលីព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA lang វិញបានតាមរយៈគេហទំព័រដែលមាន asayathan.kwai.VOAnews.com ហើយនៅវិលីយប់នេះ សោមលោកអ្នកនឹងទទួលចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត11695និង1575 kHz សោមលោកអ្នកនឹងប្រកបដោយសុភ័ក្រមុនគុលគ្រុបប្រកាអារុនសួស្ដី This program has come to you from The Voice of America, Washington.